ជាបឋមខ្ញុំបកណ្ណនានខ្ញុំសូមក្រាបប្វាយបង្គំព្រះគុណចាស់គ្រប់ព្រះអង្គទាំងអស់ហើយក៏សូមធ្វើសេចក្តីគោរពស ਾਇ រឲ្យរាប់អានចំពោះបងប្អូនពុទ្ធបរិស័ទមិត្តយុវ័យទាំងអស់ផងដែរគណៈវិទ្យាស្ត្រីក្នុងប្រវត្តិសាសនាបានធ្វើការតាំងពីឆ្នាំ2015រហូតមកដល់ប៉េនេះគឺផ្សព្វផ្សាយតាមវិទ្យុមេតា FM 96.7 MHz តាំងពី2015មកក្រោមការអនុគ្រោះពីព្រះគុណចាស់គណៈវិទ្យុមេតាទាំងអស់ គណនោសូមអរគុណណាហើយដោយសារឃើញពីតម្លៃនៃព្រះពុទ្ធវចនានេះហើយទើបខ្ញុំបកណាននេះខ្ញុំបានបង្កើតเพจសិត្រ័យក្នុងព្រះពុទ្ធសាសនានេះឡើងមកហើយចង់ជម្រាបទៅបងប្អូនពុទ្ធបរិស័ទទាំងអស់ឲ្យដឹងថាសិត្រ័យក្នុងព្រះពុទ្ធសាសនាមិនមានតែខ្ញុំទេគឺបងប្អូនពុទ្ធបរិស័ទដែរជាសិត្រ័យទាំងអស់ដែលបានខ្នះខ្នែងខំសិក្សាស្វែងយល់ទៅត້ອງទៅនឹងព្រះពុទ្ធវចនាគឺព្រះធម៌ ដែលឃើញថាព្រះធម៌គឺមានតម្លៃមិនមែនសម្រាប់តែព្រះភិក្ខុសង្ឃសម្រាប់មនុស្សចាស់ឬក៏មនុស្សដែលស្លាប់ទៅនោះទេព្រះពុទ្ធវចនាឬក៏ព្រះធម៌នេះគឺមានតម្លៃតាំងពីមនុស្សចាប់ផ្ដើមកើតរហូតដល់អត្តភាពនេះហើយរហូតដល់ថ្ងៃបរិនិព្វានដោយសារឃើញពីតម្លៃទាំងអស់នេះហើយទើបខ្ញុំបង្កើតហើយខ្ញុំបានបង្កើតផេកនេះឡើងហើយក៏បានធ្វើការសិក្សាស្វ័យយល់ហើយក៏មិនដើម្បីខ្ញុំបង្កើតនេះខ្ញុំដែរគឺចង់ឲ្យបងប្អូនទាំងអស់ ចូលរួមសិក្សាជាមួយនឹងខ្ញុំបកណាននឹងខ្ញុំតឲ្យបើមិនជិឃើញចំណុចណាខ្វះខាតចំណុចណាមិនសមរម្យចំណុចណាមិនល្អបងប្អូនទាំងអស់អាចជួយកែសម្រួលខ្ញុំបកណាននឹងខ្ញុំបានឲ្យផេកស្ត្រីក្នុងពុទ្ធសាសនានេះនឹងមានបន្តទៅទៀតគឺតកតងទៅនឹងស្ត្រីជាមួយនឹងសាសនាស្ត្រីជាមួយនឹងកាងារហើយនឹងចំណែកដឹងទូទៅទាំងអស់ដែលខ្ញុំបកណាននឹងខ្ញុំបានសិក្សានឹងស្វែងយល់រយៈពេលជាយូរឆ្នាំមកហើយកាលណាប្រព្រឹរមាន តាមរយៈប័ត្រពិសោធន៍តាមអវ័យគ្រប់សពបែបយ៉ាងទាំងអស់ដែលយើងបានជួបប្រទះចឹងចង់ចែករំលែកទៅឲ្យបងប្អូនបានមានការចេះដឹងនិងយល់ទាំងអស់គ្នាឲ្យរកការចែករំលែកទាំងអស់ហ្នឹងបើមិនជីធ្វើទៅមានការខុសឆ្គងឬក៏បងប្អូនចង់ណែនាំខ្ញុំបកកានគឹមសុវត្ថិចិត្តនិងទទួលនៅការដឹកគុណទាំងអស់នោះជំនិចអញ្ចឹងកម្មវិធីឬក៏ផេកស្រីក្នុងពុទ្ធសាសនានេះមានការបង្ហាត់បង្ហាញពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអង្គារនេះគឺមានការសិក្សាតកតងទៅនឹងវិសុទ្ធិមេ វិសទ្ធមៈប្រាយនេះគឺខ្ញុំបកណ្ណានឹងខ្ញុំបានយកសៀវភៅរបស់ព្រះគុណម្ចាស់ព្រះមហាយានវិសទ្ធមៈប្រាយភិក្ខុមួយនេះគឺយកមកអានហើយនឹងយកមកសិក្សាជួនកាលទៅកបស្រ័យតាមអវ័យដែលខ្លួនអញយល់ក្នុងនោះក៏មានបងធឿនអឺបងបវតុមរតហើយក៏ដូចជាបងស្រីហូររដែកផងដែរគឺចូលមកសិក្សាបងស្រីទាំងអស់គឺមានឱកាសមានការចេះដឹងផ្នែកនេះច្រើនហើយ ពីវត្តរបស់គាត់គឺគាត់សិក្សាតែកតតនឹងប្រពុតវិជ្ជានេះច្រើនជាងខ្ញុំបកណ្ណានេះខ្ញុំគាត់ចូលមកចែករំលែកហើយពីថ្ងៃពុទ្ធរហូតដល់ថ្ងៃប្រហស្សគឺខ្ញុំបកណ្ណានេះខ្ញុំក៏មានការអនុគ្រោះពីប្រគុនម្ចាស់ព្រះមង្គលធម្មកិច្ចគឺមង្គលធម្មកិច្ចភូមិសវណ្ដាយជាប្រគ្រូចាងអតិកាវ័ននិគ្រឹតវ័នក៏ទៅព្រះអង្គក៏បានផ្ដល់ឱកាសផ្ដល់ពេលវេលាដល់មានតម្លៃនេះពីខែ9ដល់ខែ10 10រៀងរាល់ថ្ងៃពុទ្ធថ្ងៃពហុដើម្បីធ្វើការបង្ហាត់បង្ហាញណែនាំជាលក្ខណៈសាធារណៈមង្គលសោតនេះគឺយើងសិក្សាពួកធរហើយនៅពេលចាំមង្គលសោតយើងនឹងសិក្សាពួកធរផ្សេងៗទៀតគឺមានច្រើនណាស់ដែលយើងត្រូវសិក្សាអញ្ចឹងបន្តទៅទៀតគឺថ្ងៃសានរៀងរាល់ថ្ងៃសៅម៉ោងកាលពីមុនគឺថ្ងៃសុក្រដែលដោយសារពេលវេលាយើងក៏លើកយកមកដាក់ថ្ងៃតិចគឺម៉ោង8ដល់ម៉ោង9មានអំសរីអុកចន្ទា អមសរិអ ுக ញ្ញាថាគឺជាគ្រូរបស់ខ្ញុំម្នាក់ដែលគាត់បានបង្ហាត់បង្រៀនលើកទឹកចិត្តឲ្យខ្ញុំកាលណានខ្ញុំមានការខ្លាក្នុងការធ្វើកម្មវិធីស្ត្រីក្នុងពុទ្ធសាសនានេះឡើងឲ្យអមក៏ជាស្ថាបនិកកម្មវិធីស្ត្រីក្នុងចំណេះដឹងជាមួយនឹងនៅក្នុងវិទ្យុវិទ្យុកុលតឹងដូចគ្នាចឹងដែរមួយទៀតថ្ងៃអាសៅថ្ងៃសៅរ៍នេះខ្ញុំក៏មានការចូលរួម ព uh, uh, ីអឺលោកបណ្ឌិតកែវរតនៈក៏ដូចជាលោកសាស្ត្រាចារ្យលោកគ្រូទាំងពីរគឺជា ಮಂತ್ರಿ រិយាការដោយលោកគ្រូកែវរតនៈគាត់គឺជាបណ្ឌិតគាត់សិក្សាច្រើនទៅតាមទៅនឹងប្រពរវចនានេះហើយក៏ជា ಮಂತ್ರಿ នយុក្ឋានកូននយោបាយអប់រំយុវជននិងកីឡាផងដែរដោយលោកសាស្ត្រាចារ្យមិនអែនចឹងចឹងចូលមកបកស្រាយកម្មវិធីដែលមានចំណងជើងថាខ្លឹមជីវិតកម្មវិធីនេះគឺរៀបរាប់ពីជីវិត ជាមួយនឹងប្រធေါមកផ្សារភ្ជាប់គ្នាអនុវត្តជាក់ស្ដែងជាមួយជីវិតហើយនឹងប្រធေါនឹងឯងអញ្ចឹងអឺជារៀងរាល់ថ្ងៃសៅសប្ដាហ៍ទី3និងទី4អរគុណច្រើនហើយខ្ញុំបកកណ្ដាលនេះខ្ញុំសង្ឃឹមថាបងប្អូននឹងចូលរួមសិក្សាហើយនឹងកែសម្រួលពីព្រោះយើងសិក្សានេះមិនមែនសិក្សាដើម្បីអវ័យមួយទេគឺបន្សាត់នៅភាពសំមងនៅក្នុងចិត្តសណ្ដានយើងទាំងអស់គ្នាកុំឲ្យវានៅតទៅទៀតចាសអរគុណ សុំជំរាបលា